ແລະគាំទ្រសោកស្ដាយជាខ្លាំងបន្ទាប់ពីជីឌីវីតប្រកាសត្រៀមបិទឆាណែល Lok mình miên ca bệnh chạm mua là hết ở quay nụ tê. Bắn tẻ, bà dông tổ tam ca bệnh chạm mua để dạy trong cõi này lục chi đi viên. Cứ bắt chùm riêng chỉ tràn. Lok bán bệnh chanh bắn tẻ, nếu không ca bệnh chanh nụ. Sắp tẻ, bắn tốt bi, bất tỉ ca COVID mọc đo. Lục chi đi viên hạ bay đôi chiến nơi nghiêm trừng. Mình miên ca bệnh chanh bắt chùm riêng ở quay nụ trời. Đồng năng ni đòi xa tại ca bị giúp mình. Đã ra chùm riêng của sổ lan lục chi đi viên. Bạn thua ai nè quam trôi chua dọc bò nâng miên cạp nhập ai chỉ khăn. Đói xa tới lô bảo ca triêm bất chả nè YouTube. Chỉ phá lời cạp to khuôn rộ bà lô. Đài ca bất chả nè ní. Cứ cực bất chùm riêng rộ bà lô tặng ơ. Nâng trơ bàn lúc khám miên sò. Lô bàn lực làng thẻ. Lô sọc xa đây. Bà xâm rạp nè quam trôi cực rù. Đôi chỉ bọt địch vế. Bà ní cứ trơ xa mây khuôn. Bàn chuộp nơi ca riêng rộm. សូមយកបល់និងសូមយកយល់អធិស្ឋានពីសំណាក់ហ្វេនគ្រប់គ្រប់គ្នាចំពោះការសម្រេចចិត្តនេះសេចក្តីប្រកាសជូនដល់អ្នកគាំទ្រអាចនឹងមានពេលបាយចាស់ពីយប់នេះរហូតដល់ថ្ងៃទី 1 ខែឧសភាដើម្បីធ្វើការដោនឡូតចម្រៀងចាស់ចាស់នៅក្នុងឆាណែលមួយនេះទុកជាអនុស្សាវរីយ៍មុនពេលដែលត្រូវបានលុបរយៈពេលយូរមកហើយ ក៏បានសម្រេចចិត្តថានឹងបិទឆាណែលនេះជាផ្លូវការនៅក្នុងថ្ងៃទី 1 ខែឧសភាខាងមុខនេះដោយសូមការយោគយល់ពីអ្នកគាំទ្រសង្ឃឹមថាបងប្អូននិងគាំទ្រនិងការសម្រេចចិត្តរបស់ខ្ញុំមួយនេះដោយសេចក្តីគោរពពីខ្ញុំជីឌីវីតការប្រកាសជាផ្លូវការសម្រាប់លោកជីឌីវីតលោកហាក់បីដូចជាមិនបានបញ្ជាក់អំពីមូលហេតុ តែហេតុអ្វីបានជាលោកបានសម្រេចចិត្តលោកនៅបទចម្រៀងក៏ដូចជាលោកនៅឆាណែលយូធូបរបស់លោកនៅពេលនេះដែលធ្វើឲ្យអ្នកគ្រប់គ្រងម្នាក់ម្នាក់ពិតជាមានការសោកស្ដាយហើយនឹងខ្ញាប់ផ្អល់យ៉ាងខ្លាំងដែលនឹកស្មានមិនដល់ថាតារាចម្រៀងដល់ល្បីរូបនេះបែរជាប្រកាសធ្វើរឿងមួយនេះដែលគួរឲ្យបានម្នាក់ម្នាក់មិនអាចនឹកស្មានដល់នៅពេលកន្លងទៅលោកជីឌីវីតបានបញ្ចេញបទចម្រៀងជាបន្តបន្ទាប់ដែលធ្វើឲ្យអ្នកគ្រប់គ្រ
ួយរយៈចុងក្រោយនេះក៏លោកហាក់បីដូចជាថមថយនៅក្នុងការនិពន្ធក៏ដូចជាថមថយនៅក្នុងការតាក់តែងចម្រៀងបង្ហោះនៅក្នុង Channel YouTube ដោយពីមុនដែរបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like